ក្នុងពុទ្ធសាសនាទាំងអស់ទោះបីឧបាសកឧបាសិកា
ទេយុទេវិការអីក៏ប្រើតែជាការបលៃក្នុងពេលខាងហើយនិយាយណាខាងមហាយាននោះគេត្រែតតគ្នាណាត្រែពីខ្មែរទៅថៃត្រែពីថៃទៅលាវត្រែពីលាវទៅវៀតណាមត្រែចុះត្រែឡើងបាត់ក្បងបាត់ពីពោអរនេះណាតតគ្នាតម្លៃទៀតវាមិននៅដដែលណាវាទៅខោទៅឧបតិហោថារតនាទៀតថារតនានេះសំដៅយកទៅរបស់ដែលមានតម្លៃចាក់ពីនេះត្រាស់ឡើងទៅតបហើយរតនាវត្ថុដល់មកប្រែខ្មែរថាកៅនេះវាច្រឡំកៅស្រាណាវត្ថុពាក្យនឹងវត្ថុណាពាក្យរតនាមិនមែនរបស់ហៅកៅទៅទេណាជាផងថាពាក្យប្រែចម្លែងពាក្យមិនស្មើគ្នាណាដូច្នេះពាក្យថាបរិយនេះមានប្រយោជន៍ក្នុងច្បាប់ពុទ្ធសាសនាដោយខ្ញុំក៏ដែរទេពទាហោប្រគេនថាមាននៅក្នុងពុទ្ធបញ្ញត្តិដូចជាតាមហែដូចជាវិខោដូចជាអនុមធ្វើតែមកតាមចោញញាចោអីទៅតាមនេះគឺតាមពុទ្ធបញ្ញត្តិក៏ដល់ប្រើវាថាបល័យហើយនៅក្នុងប្រតិញ្ញាមានដែលកាន់ខាងថេរវាទនេះគេនិយមទុកវាថាបល័យជាគោលណាមិនឲ្យប្រែពីវាថាមួយទៅជាថាមួយទេព្រោះយើងប្រែជាខ្មែរកដៅដោយជាព្រះត្រៃបិដកចំនួននេះមានបល័យជាគោលបើសិនណាជាឧទាហរណ៍ថាគណៈកម្មការនោះប្រែខុសយើងមានបល័យជាគោលហើយបើមានបល័យជាគោលទេដោយខាងមហាយាននេះប្រែខ្លាយទៅខ្លាយឡើងទៅវាតគ្នាទៅនិយាយតាមគុណទៅកន្លែងណាស់ទាំងទាំងទៅអាហានខាងត្រីខាងកោគោលទៅណាតាមកន្លែងហោចុះតាមកន្លែងតាំងតាំងគួរណាតាមកន្លែងកន្លែងណាទូអត់ទៅអត់ទៅណាប៉ុន្តែនិយាយដល់ហ្នឹងទៅយកជាតាកន្លែងហើយស្បទៅយកជាតាខ្មែរវិញបាទអញ្ចឹងនិយាយទៅជាប៉ាហើយទៅគិតខ្លះហើយប្រហែលដែរណាគោលៀងរាទៅគេមើលថាព្រះអង្គប្រែបល័យមកមកខ្មែរផុតអាហ្នឹងមិនថាអីទេតាំងតាតែលៃខ្លាយជាកដាខ្មែរជាកដាណាឧទាហរណ៍ថាសាវតោរិសាវៈហើយយើងអានកម្មវេណាតើឧទាហរណ៍ថាមិនទៀតតកុត្តរៈកុត្តរៈទីសាភិកេយ៉ាងណាទឹកខាងឧត្តរឫឧត្តរណាគួរថាឧត្តរឫឧត្តរឧត្តរណាខាងឧត្តរទឹកខាងតុតេតៈអានតុតតឫតុតអញ្ចឹងបល័យខ្លាយបល័យស្បែកជាខ្មែរណាយើងតតអានទៅជាដបល័យជាតខ្មែរអានជាដអញ្ចឹងបានសំដានសំដោផងណាសរសេរដាក់ណពីលើខកណាពីព្រោះកម្មតាណាត្រូវតែចំណងតពីកូនចៅទូចៅលោកចៅលីឯទៅណាអញ្ចឹងសំដានឬសំដានចិត្តចំណងចិត្តណាចាប់ពីអីទៅរៀងអីណាអាវិជ្ជនៈតទៅអញ្ចឹងទៅសំដាននៅជាប់តគ្នាអញ្ចឹងហើយកណ្ដោចង់កោតកតាំងហើយនឹងតុតប្រែថាត្រេកអរចំពោះរបស់ដែលមានឬត្រេកអរចំពោះរបស់ខ្លួនតែបាត់បាត់បានប្រហុកខាងប្រហុកទៅបាត់បាត់បានចាក់អីខាងចាក់ហ្នឹងដែលត្រេកអរចំពោះរបស់ដែលមានតែអត់ស្បដោហើយចឹងបល័យជាតខ្មែរអានជាដនច្រើននោះបានវាទាំងអានថាពិខុសត្រង់ណាព្រះអង្គខ្លះទៅជាអាស្រមណែនេះនៃចាអេទីពេញទីណាអញ្ចឹងក៏អាចចាំពីទីព្រះអង្គមិនស្បែកលោកបកែបល័យតែលោកឃើញលោកព្រះអង្គធំទីទួព្រោះថាលោកឯងនៅបុគ្គិខុសឯនោះថាអីយកតាមនៅតាមម្នេទៅថាអើលោកឯងគេនិយាយគាត់បានតាមម្នេចុះលោកឯងមកពីខេត្តណាទៅខេត្តកណ្ដាលចិត្តតែកណ្ដាលចាំទៀតនឹងដែលលោកជួយចឹងថាបល័យជាអីខ្មែរខាងឯរហូតមិនមែនបល័យអេការជាខ្មែរខាងឯទៅរៀនចឹងទេ
ប្រអានឯកទេចាឯកណ្ដាលមិនឯកុតតនេះចាប្រើបលៃត្រាក់ឯខ្មែរអានខែអញ្ចឹងមហាខែអនុខែចាបលៃជាឯនៅជាឯតារាចាដូចទេវេណាអញ្ចឹងចេតនាក្នុងបលៃដល់អានខ្មែរនៃចេតនាចាចេតិយៈក្នុងបលៃដល់ខ្មែរអានចែកដីបាទអញ្ចឹងឯតយាហើយតទៅជាដកជាច្រើនតែមានទៀតតិចតនៅជាតដែរដូចតាមតាមតាមអត់ខាន់ដាក់ដាក់ដាក់វិញណាមានតតិចណាហើយបលៃតខ្មែរអានបោណាអ្នកដែលផាឫកដូចជាខាងទៅត្រូវវិញបលៃតរេបោតរេបោដោយអានតាមបលៃទៅខាងហ្នឹងតរេបោអ្នកតាមលេរៈអានោះអានអស់អញ្ចឹងអត់អីទេមហាទេរៈអរុទ្ធេរៈតើបើអានជាខ្មែរមហាខែអរុទ្ធេណាបលៃបរិវារៈខ្មែរអានបរិវារណាបលៃបតជាខ្មែរថាបាក់ណាបតជាថាបាក់ទៅជាណាចុះបីកណានិយាយសម្ដេចមើលតែដដែលហ្នឹងបងលោកថាខ្ញុំកណារៀនមិនចេះទេកណាមានបញ្ញាវិតិទេបងនិយាយបញ្ញាប៉ណ្ណឹងលោកយកខុសទៀតណែលោកជឿថាមកពីលោកឯងធ្វើតបថាដល់ទៅប៉ុនណែហើយបានលោកបញ្យល់តឡៃជាតតាមអានក្នុងភាសាខ្មែរឲ្យអង្គថាបោដោយជាប៉ាប៉ោតឡៃបាទខ្មែរថាបាទបលៃបញ្ញាខ្មែរថាបងណាប៉ុន្តែវាឡើងមកអញ្ចឹងតាអានបលៃជាខ្មែរក៏បានអញ្ចឹងដូចនេះណាហើយបើនិយាយប៉ុណ្ណឹងបានណាចាក៏ក៏បានទៅដល់ផងផងគេទៅណាបានទីនេះបានសំលួច្រើនហើយតាវាស្ដាយចិត្តប៉ុន្តែក៏បានដកស្រាយទៅបលៃខ្លះកន្លែងខ្លះក្តាប់ខ្លួនឯងអត់យល់ទៀតព្រោះវាជ្រើមពេកណាដូចប្រែកទីសុទ្ធតែតែចប់ទៅនឹងធ្វើមកទៀតតែត្រូវរួចទៅក៏ដាក់នេះក្តីអត់ថាអញ្ចឹងដែរចុះទៅទៅយាទៅយ៉ាងណាហើយមានសំណួរនេះបន្តតកតងនឹងការអធិប្បាយធម៌ទេឥឡូវប្រឹងចុះចេញលោកគ្រូប្រែបលែងហ្នឹងមកឲ្យអធិប្បាយធម៌ចាំប្រគេនលោកគ្រូវិនិច្ឆ័យណាគេវាហើយនឹងនិព្វានតាក់នេះតើខុសគ្នាដូចម្តេចទីចំយន្តនេះដែលខុសគ្នាថាតើគេរវៈដែលគោរពហ្នឹងវាយ៉ាងម៉េចហើយនិព្វានតាក់ដែលអាឱនលំតោហ្នឹងវាយ៉ាងម៉េចបានចែកទៅជាមង្គលផ្សេងគ្នាហ្នឹងណាតើឲ្យសុំចេញលោកគ្រូកាត់បាត់ប្រឡេអីហ្នឹងតិចសិនណាមកណាតែគេរវៈប្រែថាសេចក្តីគោរពហើយដល់និព្វានតាក់នេះនឹងតែក៏មិនមានហើយវាតនឹងតែខ្យល់តែយើងអត់មានខ្យល់ព្រោះមនុស្សរបស់ឯងដែលមានខ្យល់ក៏របស់ហ្នឹងវាតាមទៅលើណាដល់តាមទៅលើអញ្ចឹងវាខ្ពស់ដល់ទៅអត់ខ្យល់វាត្រូវចុះមកបន្ទាបបានយកទីដីទៅថាការបន្ទាបខ្លួនកុំឲ្យទៅរត់ខ្ពស់ពេកចឹងទៅបានហើយការនិយាយតាក់ហើយគេរវះដោយការគោរពរាប់អានកំណត់ក៏គួរទៅពះហើយសង្គមហ្នឹងថាគេរវះតែចង់ចូលទៅប្រែគឺបានប្រកាសឲ្យអបិវាយចូលមិនទៅអានលើកដូចចេញពីក្រៃអស់បែរណាចាំនិយាយមកតែអត់ប្រជាអង្គរលេខោសូមថាបានព្រមព្រះអរិយមេត្តាទ្រង់ទ្រង់ថាជាគ្រូរបស់ខ្ញុំចូលមកក្នុងជីវិតព្រះគ្រូទាំងថាមកជាគ្រូនៅមកប្រកាន់ជំពូកទេវកថាមេគង្ហាតោសូមសមាធិរបស់ព្រះអរហើយវិវត្តនៃកាលនេះហើយព្រមសម្រាប់ព្រោះហើយជាទេវជាអតិថិជនជំពូក
លោកគ្រូរកគេលោកគ្រូអង្គជាលោកគ្រូទេសាការទាំងអស់ដែលបានមកនៅឱកាសដ៏ប្រសើរព្រោះខ្ញុំតែមានជំនឿដែរលោកគ្រូទាំងអស់ដែលជាវត្តមានក្រំនៃជីវិតសម្រាប់ផ្ដល់បទពិសោធន៍ក្នុងការនិងការទាំងអស់នៅខាងវិស័យរបស់ខ្ញុំទេរួមជាពរដល់ស្វាមីខាងគូស្នេហ៍ថាទេគឺត្រូវតាមរបស់ដែលជាសាមានិកជនខាងអាចារ្យនៅប្រកាសទៅរបស់ខ្លួនព្រោះជាមកទេថាអស់ដែលគ្រប់គ្រងសន្តិគមរបស់នៅខាងលើលោករបស់ព្រះនៃពលខែព្រោះជានៅព្រោះថាអស់ដែលបានខ្លាំងនៅព្រោះជាដូចក្នុងថ្ងៃនេះគឺក្នុងអត្តបទនេះគឺនៅតាមទីការគោរពតាមគោរពនោះគឺជាក្រុមប្របាទដ៏ហោចបំផុតព្រោះជាមានប្រកាសដល់មានប្រវត្តិមកដល់ព្រះពុទ្ធរូបធម្មតាមិនបាក់បាក់ថាគោរពគឺមិនអាចធ្វើឲ្យមានបានបានទេដូចនេះការគោរពនឹងឯងដូចជាប្រាថ្នារបស់អង្គអស់ដែលជាប្រាថ្នាទៅដែលអាចឲ្យចិត្តសន្តិបានសម្រាប់ទៅបានគឺការគោរពក្នុងពេលនេះគោរពពីប្រតែងការអត្ថិរបស់លោកប្រធានការអបនៅក្នុងប្រតិកម្មរបស់លោកគ្រូនេះហើយក្នុងខាងទៀតក៏ប្រតែងនៅរបៀបគោរពដល់ផ្នែកអបអបឡើងទៅកូនណានៅគឺជាមកវត្តរបស់ព្រះរាជាគឺមកដើម្បីញ៉ាំតាមការវិសោចូលរួមដល់អាននេះនៅក្នុងបឋមឋានរបស់ជាលោកគ្រូជាជួយទៅតាមនៃអនុរោគតាមមកនេះគឺថាគឺជាជាគឺថាសុខគឺជាជាគោរពនេះគឺជាតើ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 តួងនឹងចាយាការប្រព្រឹត្តដោយទេសម្ដីនិងដោយអិរិយាបថដែលមិនស្គងស្គងដោយកាយដោយវាចាលៀងការអោនលំទោនទេសម្ដីក៏ទន់ភ្លន់ខ្លួនទៅតាមនឹងដូចជាលោកគ្រូបល័យបានបកស្រាយហើយពីរឿងនិវេតៈហ្នឹងគឺថាចំមិនមាននៅខ្យល់ឬថានាំចេញនៅខ្យល់គឺមានអ្នកណាវាមិនតោងដល់មានអ្នកនេះទៅជាទន់ខ្លួនអស់មិនតូនទៅពីបីដូចជាផ្កាដែលស្រស់ហើយមានក្លិនក្រអូបទៀតណានិវេតៈហ្នឹងទៀតណាគឺជាលំអនៃជីវិតជាទីក្ដីខ្លៃធ្នូដល់ប្រសើរណាដូចពាក្យខ្មែរយើងថាងើយស្កអោនដាក់ក្រពណានឹងថាមានការប្រព្រឹត្តទៅដោយទន់ភ្លន់ថាក្មេងក្មេងអីដែលចាប់ចាក់ទុំអីក៏អោននឹងតូនអីចឹងដែរហ្នឹងគឺឃើញថាវាប្រព្រឹត្តទៅនៅក្នុងនិវេតៈតែអត្ថន័យនៃពាក្យថាគោរពនេះគឺមានមាននៃប្រសើរពុះពោះទៅដោយព្រះសម្មាសម្ពុទ្ធព្រះអង្គមិនមានការដែលត្រូវសំពះបុគ្គលណាមនុស្សឬទេវតាណាឬក៏ត្រូវក្រោកឲ្យអាសនៈត្រូវអីអីជាមួយគ្នារបស់បុគ្គលណាទេប៉ុន្តែថាព្រះអង្គក៏មានជារយៈគឺការគោរពព្រះធម៌ដែរអញ្ចឹងក្នុងពួកគោរពព្រះធម៌
นั่นขนมอัตนในเปียถากรุบนั่นเตะตัวเตยนั่นกาบุประตัดบาตามเตี้ยนั่นไทยเจียบันต่อเตยเมียนเมียนไปที่ในถาตูหลอมกาคนชะลองตุศาจันตุศาในปุตตะเชียรายอันทวนนี้ตรงจูงปีที่เขาได้สำหรับล้วนព្រះអង្គបញ្ញត្តិថាត្រូវអបត្តិកោចុះបើពិខុសម្រាប់ខ្លួនដើម្បីបូជាប្រាថ្នាត្រៃតើចិត្តរបស់លោកនឹងទៅជាយ៉ាងណាប្រកបចេញបានខ្ញុំតាមចូលតាមហើយខ្ញុំត្រានេះគុណខែបានរងព្រមយ៉ាងត្រង់តាមគុណដែរនេះបងមកពីខ្លួនតាមបងមកពីខ្លួនតាមអង្គខ្ញុំលើកสบายหอมสบายฟองฟองต้นไม้ผมของตู้โบราณแต่เจียมหนักเชี่ยสมาธิได้เงินสมาธิได้ต้นไม้ผมของของทอดตู้โบราณครูลองไปนี่หยอกนะไปปัญหาในไปจองเรียนเกี่ยวกับในลองไปคอยประคองโยชนาจะวินในวินในបាទសូមអរគុណដែលបានចែកជាមួយខ្ញុំបាទយកច្បាស់ប្រកបខ្ញុំបានតាមពីតន្ត្រីតាមពីដើមពីឆ្នាំមួយរបស់មកដល់ហើយអាចបងនៅអានេះឡងតាមតាមតាមយ៉ាងបែបវិទ្យាអ្នកយថាបើអាចថាពេងពេងនឹងមួយពីរវិទ្យាអ្នកយថាបើអាចថាមានលេខតែហើយទីបីការជាចៅនិយាយតែនិយាយតែនិយោខាងមូច្បាស់សម្រាប់ពលរដ្ឋនៅខាងវិជ្ជាចូលនិយាយខាងយថាណោះមិនអាចតែពេលពេលនេះសេចក្ដីសេចក្ដីទៅខ្លួនទៅបងនិយាយតែសេចក្ដីទៅដល់បាយទៅហើយហើយអានិយាយថាពេលពីទៅបាយរយៈពេលនេះ30ទៅសម្រាប់បាយរយៈខាងពីផ្សេងរហូតដល់អតិកាសេចក្ដីណៃទៅពួនទៅអោះបានទេរយៈពួនដៃផ្សេងទៅហើយទីកាយវត្ត75ដៃផ្សេងអាទីកាកងទៅយ៉ាងផ្សេងទៅយកមកមកហៅថាវិជ្ជាអ្នកយថាមួយមួយនៅអង្គរបស់អាចអស់ចាំទៀតមួយទៅស្នាទៅតែមកវិញផងហើយទី2អានិបាតយថាហើយអាចមានលក្ខណៈពីតែហ្នឹងហ្មងព្រោះប្រកាសបត់ណាដែលប្រាប់អញ្ញាហើយព្រះអង្គមានខែអរិយាទៀតហ្នឹងអានេះថាមានលក្ខណៈគេទៅថាបញ្ញាហើយត្រូវទូតែពិសេសគេយ៉ាងខែប្រកាសលើទៀតទៅយ៉ាងខែគូបើយ៉ាងដែរមិនចង់និយាយថាផងណាវិញហើយចេះអានវាតាមគេតែបើអញ្ញាវិញហើយវិញផងអីទេណាអានេះអត់ធូរអញ្ចឹងអានេះតែពិសេសតែអញ្ចឹងហើយដូចជាមេត្តាធម៌បាទទៀតមនុស្សហើយនឹងមួយទៀតតាមគំនិតបច្ចេកថាគាត់ជិះតែនឹងនៃតែទៀតទៅហើយដល់ក្រោយមកវាថាមាននៃតែនេះចំណាយយកហើយតែវាមិនត្រូវទូឬព្រះអង្គជាអនុបញ្ញាវិញ្ញាណរបស់បាទអនុបញ្ញាបញ្ញាគួយអនុបញ្ញាពាក្យអនុបញ្ញាអស់ហើយថាវានៃតែបើបានការនិយាយចូលនេះបែបតែតែនិយាយកម្មសម្បត្តិសម្រាប់ខ្លួនមានលកាយចានហើយនៅអង្គក្រុមនឹងហើយបើត្រង់ទៅមានអបញ្ញានឹងព្រះអង្គគំនិតថាទៅអរិយធម៌ចូលសម្លាប់ខ្លួនឯងសម្លាប់ខ្លួនឯងត្រូវបានសុខតបានគេឆ្លងនិយាយមកថាសម្លាប់ខ្លួនឯងប្រាប់ប្រងនោះទេមានខោតងញ៉ាំមកយកចូលទៅតាមតាមគាត់ពីដើមមកព្រះអង្គឲ្យជាបារមីបារមីបារមីឲ្យជាជីវិតឲ្យជាជីវិតមិនទៅនរកឯណាមិនទៅខាងគាត់ចောက်លោកពេលលោកតាមតាមគាត់ណោះបាទយើងបានទៀតហើយជាបាទជីវិតបច្ចិតគេឲ្យទៀតអានេះក៏បានជាបងហើយបច្ចិតខឹងប្រពន្ធស្រួលដល់កែងគ្នាខ្លាំងរំខានគេបាត់សម្បត្តិរបស់មែនទៅហើយចិត្តទទួលបច្ចិតរៀបកាច់ចិត្តខ្លាំងនេះខ្លាំងនេះមិនកែណោះម៉ែអើយឲ្យខ្លាំងអត់អស់គ្នាទៅអានេះខ្លាំងអត់គ្នាទៅគេចង់ចាំលោកាអាឲ្យខឹងវារស់ទៅចាំគេខ្លាំងគេបោជាព្រះអានេះទៅខាងគួរទៅហើយតោះមករឿងសម័យព្រះយើងដែលតាមមកតាមពុទ្ធក្នុងបញ្ញត្តិរបស់ព្រះមនុស្សវិជ្ជានេះមកពីកោសម្មានានគ្នាព្រះអង្គនឹងពីកោសម្មានមានទានអស់ទានមានហើយម្ល៉េះបានព្រះអង្គទ្រង់តម្លែងពីអបបកម្មឋានយ៉ាងញឹកញាប់ដល់ពីកោសម្មានឆ្លងចិត្តក្នុងការលើកមកចាក់ខាង5
รีบออกมาโดยจะกระมองกระลอกไปกระพงกระทางกายสะอาดขอหายยกสะสองพวกสะลูกพวกสองพ่อยยกหนักรุ่นอันนี้คือเพิ่มจางยังไม่ลูกก็เพิ่มจางรุ่นยังไม่หายนี่ฟังนโยบายเนาะอะไรคุณยังมีความชกจะให้มาห้ามมันยังมีความละลายจะทาพวกต้องมองตำหลักแห่อาจารย์เดียตังตำหลักแห่ทำไมคนนายโจมันยิ่งทำไม่มาหักมาเอาดีดิเอาจะมีความห้องโยบายหมดไม้จะหาคนตั้งเอาดีมันโยบายบอกแล้วเนาะทำเอาดีนักเตะลูกมีคนตำหลักเดียแต่ตำหลักเนี่ยมันตัวครับนะทำไมตัดกระดาษแต่แห่งหมันมันโยบายจับบอกแล้วตุ๊กเจ้าคุณบุญใหญ่ต่อเจอบอกว่าอะไรตรงให้มาเนี่ยอย่างไรไอ้ตั้งจับอาตองเนี่ยจะเป็นจะบอกมาตรงไอ้อาตองอะไรเนี่ยอาตองเนี่ยจะเป็นบอกข้อตรงเนี่ยมวยจีใบจองเนี่ยงอกมาเนี่ยหลายตัวเปียเอาสำหรับตรงเนี่ยหลักหลักแทนเลยจะรอได้หลักแทนไหมจะรอมาวิ่งเอาความจากที่ร้องไม่ไปความตรงตัวมาเนี่ยร้องตามไปตามดูโซมาที่กองไล่แล้วสมาธิกองที่จะตายจะเป็นจะบอกอะไรก็ตามที่พวกแม่น้องมันก็บอกเป็นความจะร้องก็บอกชกกับใครนะชอบนะก็บอกไม่ออกครับเอาไปไปบ้านก็ได้เนี่ยที่ของอังลงเรียนนองสำหรับล้นลูกหลานเด็กนุ่มเด็กหลักล้วนมาเป็นแล้วประมาณรับปานเลยนักบาลไทยเลยของแม่งอเกลิ้งลูกรู้ลูกรู้มาแต่สับแรกแบบนี้ที่ของนาสำหรับลูกไทยกระหายมาตกฟ้าไปต่อความที่เรียกมาตกฟ้าลูกไทยเลยเย็นที่สำหรับไทยแล้วมาตกฟ้าเองแต่ของเชียร์เยี่ยมนะของเชียร์เยี่ยมตาลงกับประชาชนต้องรับเรื่องเยอะเจ็บยานาเจ็บแล้วตัวไอ้เข้าดอกไม้ลงเรื่องราวดกับนอกไอ้ไอ้ที่ต้องรำรอยลงนั่นมาเมียนรู้มาที่ไหนสองไปกับเมียนรู้มาดูจูนนะว่าเมียนเป็นรู้แล้วตามที่ต้องตามสองไปสองนะครับตลอดเลยต้องดูจูนมาดูมันเลยทำเรียนเราไปเจริญเต็มตัวแต่โรงพยาบาลได้อาศัยประกันหลักฐานนะนะคุณแท้ลูกอ้อมก็บางตุ๊กเกียร์ดังเพลงในให้ค่ะเรียกบัตรตุ๊กก็ให้บัตรตุ๊กก็ตัวเชียร์ตุ๊กก็จะร้องก็จะอันตรายจับโค้งหรือก็ยังนะไอ้โดยเชียร์ขนมศาสนาปริศนาสามฟุตกับสปะขนมจานน้องเรียนที่เข้าประปีอ้อมได้แรงแรงจะเลิกนมอ่ะตอนเรียนที่ได้ขึ้นไปเป็นพวกศาสนาเคยเรียนการมันเรียบร้อยใจขนมโทษหน่อยในจังใจโลกก็สอนละมัดเนี้ยแต่งานดับใบบุตรโทษในโลกนุ่มเฮ้ยก็ลาอุ้มตามบังเอาจินดาเหมือนใจดอกเล็กนุ่มไม่ชราจินดาเหมือนเช่นไอ้บุตรโทษนั้นดอยอัดบานไอ้ชันเจ้ให้สัมยาเหตุที่ท่าเบอร์อำนาจบางสำหรับเปรียบความบางเกิดบางไอ้ก็อัดเลียนไปบรรยมาไอ้ชันไอ้ได้ไอ้ที่เขาหมู่อ้อมบทบางที่เปรียบท้อนไอ้เลียนรึมีมนต์แต่บรรยมาไปลบมันชันลบก็จะตีออกเตอร์ให้หมู่อ้อมที่บางคือเปรียบนาทีมีบุคคลเปรียบนาทีนี้นั่งลบแต่การสืบเปรียบเตอร์ที่ตามอ้อมที่นั่งก็อัดยังคันสะกดใจปัญใจถ้าจะจัดการตกแต่จะปรางอ่อนนั่นแหละไปจะปรางอ่อนนั่นแหละบางเมาเชียเปรียบเปียเกียเปรียบกุมารกษัตริย์เปรียบเตะมือหลบบางเมาเชียติดเข่าหน้าประสาทนานะไปคว้าเกียไอ้นั่งนะไอ้นั่งยังไม่ได้หรอกถ้าปรางอ่อนนั่นแหละถ้าลูกหมดตัวอัตเทียได้หรือเปล่าลูกปรางยาค่ะบางบางสมรักโชว์บ่ามันเนียนคนที่ใช้ไอ้เจ๊คือถ้าสกัดสกัดในเลือดลงหลังจากนั้นมาหาแบบฟอร์มที่แบบนี้แบบไปแบบเจ็บมวยอะไรลองการปิดคอปากกาปิดคอมันลงมันช้างก็จะต้องปิดคอเพื่อทำไปจะคอยจะต้องมาคลับเพื่อเงินต่อเอาให้เงินเป็นรูปไปที่เด็ด